យោងតាមទីភ្នាក់ងារអវកាសចិនដែលហៅកាត់ថា CMSA បានឲ្យដឹងថាយានអវកាសដឹកទំនិញធានជើស្រីរបស់ប្រទេសចិនដែលផ្ទុកនៅសម្ភារៈផ្គត់ផ្គង់សម្រាប់បេសកកម្មសិនជើ13នាពេលខាងមុខបានចូលចតដោយជោគជ័យជាមួយម៉ូឌែលស្នូលស្ថានីយអវកាសធានហឺសហការឧបត្ថម្ភដោយធនីកាអភិវឌ្ឍចំណបត្តិនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមនៅម៉ោង 22:08 នាទីម៉ោងនៅក្នុងទីក្រុងប៉េកាំងយានអវកាសធានជើស្រីបានបញ្ចប់ការចុះចតតាមការកំណត់ហើយចូលចតនៅផែខាងក្រោយមដិលស្នូលធានហឺដោយដំណើរការទាំងមូលបានចំណាយពេលប្រហែល 6.5 ម៉ោងរ៉ុកកែតឡុងមឺច7 Wi-Fi ដែលផ្ទុកធានជើស្រីបានហោះចេញនៅវេលាម៉ោង 15:10 នាទីពីកន្លែងបាញ់បង្ហោះយានអវកាសវិនឆាងនៅកោះហៃណានភាគខាងត្បូងប្រទេសចិនហើយ597វិនាទីក្រោយមកយានអវកាសធានជើស្រីបានបំបីចេញពីរ៉ុកកែតបន្ទាប់មកចូលទៅក្នុងគន្លងដែលបានកំណត់នៅម៉ោង 15:22 បន្ទះសូឡារបស់ធានជើស្រីបានលាតត្រដាងហើយចាប់ផ្ដើមដំណើរការបានយ៉ាងត្រឹមត្រូវនៅថ្ងៃទី18ខែកញ្ញាយានដឹកទំនិញធានជើធូបានចូលចតនៅផែធានហឺខាងក្រោយហើយយានអវកាសធានជើស្រីបានចូលចតនៅផែកងមុខបន្ទាប់ពីការចូលចតរបស់យានដឹកទំនិញទាំងពីរនេះត្រូវបានបង្កើតជាទម្រង់លីនេអែដែលរងចាំការមកដល់របស់យានអវកាសសិនជើង13ទំនិញទាំងនេះអាចធានាបាននូវអាហារនិងទឹកគ្រប់គ្រាន់សម្រាប់អវកាសយាននឹក3នាក់ដើម្បីបន្តស្ថិតនៅក្នុងគន្លងគូចររយៈពេល6ខែទៀតបន្ទាប់ពីបេសកកម្មធានជើស្រីយានអវកាសសិនជើង13នឹងត្រូវបាញ់បង្ហោះដើម្បីចូលជាមួយមដិលស្នូលធានហឺហើយអវកាសយាននឹក3នាក់នឹងចាប់ផ្ដើមស្នាក់នៅរយៈពេល6ខែក្នុងគន្លងតារាវិថីនេះបេសកកម្មបាញ់បង្ហោះចំនួន5ត្រូវបានគ្រោងទុកសម្រាប់ឆ្នាំនេះទី1គឺការដាក់ឲ្យដំណើរការមដិលស្នូលធានហឺនាវាដឹកទំនិញធានជើ2បេសកកម្មសិនជើ12នាវាដឹកទំនិញធានជើស្រីនិងបេសកកម្មសិនជើ13នាពេលខាងមុខនេះបេសកកម្មចំនួន6ថែមទៀតនឹងមកដល់នៅឆ្នាំ2022រួមទាំងការបើកដំណើរការមន្ទីរពិសោធន៍វិនធាននិងមង្ធានយានអវកាសដឹកទំនិញ2គ្រឿងនិងយានអវកាស2គ្រឿងផ្សេងទៀតដើម្បីបញ្ចប់ការសាងសង់ស្ថានីយអវកាសរបស់ចិននេះសូមបញ្ជាក់ថាការបាញ់បង្ហោះនៅថ្ងៃច័ន្ទគឺជាបេសកកម្មលើកទី20នៃកម្មវិធីអវកាសរបស់ចិននិងជាបេសកកម្មលើកទី389នៃស៊េរីរ៉ុកកែតឡុងមឺចនេះហើយប្រទេសចិនគ្រោងនឹងបញ្ចប់ការផ្ទៀងផ្ទាត់បច្ចេកវិទ្យាសំខាន់សំខាន់និងការស្ថាបនាស្ថានីយអវកាសតាមរយៈការបាញ់បង្ហោះជាច្រើនដងនៅក្នុងរយៈពេល2ឆ្នាំ